ចាហើយដាក់បរោះជនជាតិវៀតណាម6នាក់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនជាបន្តបន្ទាប់កាលពីថ្ងៃទី3ខែកញ្ញាម្សិលមិញពាក់ព័ន្ធនឹងករណីលួចកាណូតបាឡាស្មាច់របស់ប្រជាពលរដ្ឋក្នុងភូមិថ្នល់តាសែងឃុំស្វាយជ្រុំស្រុករលាផ្អៀលោកប៉ុលវុធីស្នងការរងទទួលបន្ទុកកាយឡ័យកណ្ដាលយុទ្ធធម៌បានដឹងថាជនសង្ស័យទាំង6នាក់នោះមានឈ្មោះមួយឈ្មោះលេយ៉ាងយូអាយុ18ឆ្នាំរស់នៅស្រុកបរិបូរទី2ឈ្មោះឃ្វៀងយ៉ាងទៀងអាយុ22ឆ្នាំមានទីលំនៅនៅមិនពិតប្រាកដទី3ឈ្មោះលេសាំងសៅយ៉ាងសៅអាយុ33ឆ្នាំទី4ឈ្មោះលេយ៉ាងលេយេឈ្មោះគេអេមហ្នឹងអាយុ30ឆ្នាំទី5ឈ្មោះឃ្វៀងយ៉ាងកែវបាទអាយុ17ឆ្នាំនិងទី6ឈ្មោះឃ្វៀងយ៉ាងហួរនិយាយអានចឹងមិនត្រូវណាចឹងខ្លាចអាចឈ្មោះគេខុសគេជេរហ៎ទាំង4នាក់នេះរស់នៅក្នុងភូមិកណ្ដាលខ្លះនៅក្នុងភូមិចុងកោះក្នុងសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំងជាមួយគ្នាបើក្រោយការចាប់ឃាត់ខ្លួនសមត្ថកិច្ចក៏បានរឹបអូសវត្ថុតាងរួមមានកាណូតបាឡាស្វាច់5គ្រឿងនិងម៉ាស៊ីនបាឡា4គ្រឿងអង់តេវ៉ូទ័រឆក់2គ្រឿងវិជុតតតោ1គ្រឿងអាគុយ2និងឧបករណ៍សម្រាប់ជក់គ្រឿងញៀនមួយចំនួនទៀតបាទជនសង្ស័យពេលនេះកំពុងត្រូវបានសមត្ថកិច្ចសួរនាំនិងក៏សាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីចាត់ការបន្តបាទលោកអីលេយ៉ាងលៃអីអីឃ្វៀងយ៉ាងកែវអីនេះគឺយ៉ាងសាវអីនេះគឺធ្លាប់មិនមែនតែលួចនឹងមិនឡងទេច្រើនដងណាស់ហើយបាទលេយ៉ាងសើអីហ្នឹងគឺច្រើនដងណាស់ចាជនជាតិវៀតណាមបាទប៉ុន្តែថ្ងៃហ្នឹងគឺចាំថ្ងៃសោយគាត់កំពុងទៅដោះម៉ាស៊ីនឡាប៉ាឡាហ្នឹងដាក់ចូលក្នុងផ្ទះរបស់គាត់ដើម្បីដូរលក់គ្រឿងបាទសម្រាប់ប្រជាពលរដ្ឋហ្នឹងគាត់ដែលជិះអាកាណូតាមមើលតើអាប៉ាឡាគាត់ទៅណាបានតើឃើញគាត់កំពុងដោះបានហើយសមត្ថកិច្ចចាប់បានចាប់បានឃើញមុខសញ្ញាចាលួចចោឆក់ចោប្លន់ហើយជក់គ្រឿងញៀនទៀតបាទនេះកំពូលហើយបាទសូមឲ្យខាងខាងអីប៉ូលីសអន្តរប្រវេសន៍ទៅឆែកមើលតើគាត់មានឯកសារគ្រប់គ្រាន់អត់ឬក៏បើមានទេគាត់បញ្ជូនទៅវិញបើមិនជិះមានអ្នករដ្ឋសាយទៅភ័យសរឬក៏នៅគុកកំពង់ឆ្នាំងនេះទៅតាមតឡាការរបស់ស្រីទៅបាទកំពង់ឆ្នាំងករណីជនជាតិវៀតណាមគឺមានចាស់មែនទេដែលយើងធ្លាប់បានទទួលព័ត៌មានតាពីកន្លងមកចា៎បាទ